ចូលជំរាបសួរចា Hello ចាក៏ទៅជាជំរាបសួរដល់ប្រិយមិត្តទាំងអស់ក៏ដូចជា Fan Monster ទាំងអស់ផងដែរមានណាគេខ្លះដែលបានស្ដាប់ Monster ចាគេថាឥឡូវនេះខ្ញុំកំពុងតែនៅ Studio Town មកមើលអបអំពីថ្មីចាដែលសម្រាប់សម្ដងយ៉ាងពិសេសមែនតើសម្រាប់ចែករំលែករូបភាពជូនដល់បងប្អូនបានទស្សនាឃើញថាពេលដែលចេញអូយូបំងមនសែហ្នឹងណាឃើញបងប្អូននៅតាមបណ្ដាខេត្តនានាគាត់ស្រឡាញ់ក៏ដូចជាគាំទ្រមនសែមែនតើបានថតជា cover ឲ្យក៏ដូចជាឃ្លីបជាច្រើនចែកចាយតាមបណ្ដាសង្គម Facebook ធ្វើឲ្យបាត់មនសែនេះខ្ញុំទទួលបានការចាប់អារម្មណ៍ខ្លាំងក៏ដូចជាទៅក្រៅមែនតើដូច្នេះហើយយើងក៏នឹងផ្ដល់ជូននៅអំពីដែលសម្រាប់សម្ដែងយ៉ាងពិសេសពីបង director នៅក្នុងព្រឹត្តិការណ៍ថតរបស់យើងដូច្នេះហើយខ្ញុំពេកតាមដានស្ដាប់ប្រជាទស្សនាជាមួយនឹងមនសែក្នុង MV ថ្មីទាំងអស់គ្នាខាងមុខនេះណាបាទតាមរយៈ MV បាត់មនស្រែនេះផងដែរខ្ញុំបាទបានដឹកនាំសម្ដែងដោយផ្ទាល់ជាមួយនឹងក្រុមការងារយើងខ្ញុំនឹងមានការសម្រិតសម្រាំងយ៉ាងពិសេសទៅលើការថតនិងការតុបតែងឆាកនិងការហៅរួមយ៉ាងពិសេសពីតារាចម្រៀងនិងអ្នករួមរបស់កញ្ញាផងដែរហើយខ្ញុំសង្ឃឹមថាតាមរយៈ MV បាត់មនស្រែនេះផងដែរនឹងមានការគ្រប់គ្រងយ៉ាងច្រើនពីសំណាក់ពួកម៉ែបងប្អូនអនុយមជួយចិត្តនិងគ្រប់គ្រងផលិតកម្មថោនហើយការគ្រប់គ្រងរបស់អ្នកគឺជាកម្លាំងចិត្តក្នុងការផលិតរបស់យើងខ្ញុំជួយឆ្នាំខ្មែរខាងមុខនេះ